ធ្វើម៉េចបាននឹកឃើញថាចាប់អារម្មណ៍ចង់ធ្វើឥដ្ឋម្ដង ចង់ធ្វើទៅគេជួលទៅយើងធ្វើលបងផងជាហងអត់យើងមានអញ្ចឹងបើគេត្រូវការអីយើងមកដាច់អញ្ចឹងគឺយើងទិញគេរហូតវាចុះពេកអញ្ចឹងធ្វើកើតរបស់យើងយើងអាចធ្វើលក់បានផង អូនេះគេហៅថាអីគេមួយបាញ់បានសត្វពីរអូអត់ក៏ជម្រាបសួរពុកម៉ែបងប្អូនទាំងគ្នាបាទថ្ងៃនេះក្រុមការងាររបស់ House Master បានមកកម្លាំងស៊ីនបុកផាត់ខ្នាតពាក់កណ្ដាលឈុតដែលជាឈុតគុំពីរនៅស្រុកបាកានអឺដុំវត្តបឹងខ្នាខេត្តពោធិ៍សាត់ទៅចង់ដឹងថាម្ចាស់សត្វកាប់នៅនេះគាត់ពោដីអីហេតុអីបានគាត់មកចិត្តទិញនឹងម៉ាស៊ីននេះទៅទៅតាមអីសួរពូហេ អូយខ្ញុំ បាទរៀបសួររៀបសួរឲ្យពូឈ្មោះអីជួយរាយរាប់ឈ្មោះតិចមក មួរិនរឿម រឿងមុខរបរសប្ថ្ងៃធ្វើអីដែរ ធ្វើជាងសំណង់ ជាងសំណងឯង ធ្វើអបឥតបុកហើយធ្វើលបងធ្វើអីហ្នឹងណា អូ ធ្វើផ្ទះទៀមធម្មតាឯបានមកខ្លីមិនពិបាកអី អញ្ចឹងមុខរបរពីមុនមករហូតមកដល់ឥឡូវនេះគឺជាងសំណង បាទជាងសំណង់ជាងហើយ ជាងសំណងយូរហើយអីធ្វើម៉េចបាននឹកឃើញថាចាប់អារម្មណ៍ចង់ធ្វើឥដ្ឋម្ដង ចង់ធ្វើទៅគេជួលទៅយើងធ្វើលបងផងជាហងអត់យើងមានអញ្ចឹងបើគេត្រូវការអីយើងមកដាច់អញ្ចឹងគឺយើងទិញគេរហូតវាចុះពេកអញ្ចឹងធ្វើកើតរបស់យើងយើងអាចធ្វើលក់បានផង អូអានេះគេហៅថាអីគេមួយបាញ់បានសត្វពីរអូអត់ចាំបាច់ទៅទិញឥដ្ឋណាទេយើងមកការផង យើងធ្វើ យើងធ្វើឥដ្ឋផង បាទ តែយើងចំណេញទាំងលក់ឥដ្ឋគេគេមកការយកអូមកបងប្អូនកម្រមានណាឥឡូវ យើងជាងផងបានយើងធ្វើនេះ បាទឧទាហរណ៍សម្រាប់ពុកម៉ែបងប្អូនដែលជាជាងបំណងដូចគ្នាបាទមានឱកាសអាចខ្លាយទៅជាម្ចាស់សកម្មសម្រាប់បុកបាននេះអត់នេះពេញនិយមហ៎មិនចឹងទេលោកណា បាទ នៅនេះគេហៅតំបន់អីគេ គុំមិនខ្នា ឃុំបឹងខ្នា គុំน้ำជ្រេះ ឃុំតាមជ្រេ បាទ ស្រុក ក្រកតាំងថាសា បាទការខេត្តពោធិ៍សាត់បាទនៅម្ដុំតាណាចេះ ក្នុងចំវត្តបឹងខ្នា នៅចំវត្តបឹងខ្នាមកអូឬវត្តអីវត្តនៅជុំវត្តដល់ក្រោយវត្តអត់បាក់រោទេពុកម៉ែបងប្អូនដែលមានទីតាំងនៅក្នុងជួយគ្រប់គ្រងពូផងបាទតាំងតាំងម៉ៅការសំណងតាំងលក់អត់ឥឡូវគេលក់អត់ទេ បាទឥឡូវសំណួរចាក់ដោតមួយទៀតបាទយីចាក់ដោតគេចាក់លេងហ្នឹងបែបបែបបានកម្ម ហើយខ្ញុំរកទេបាយថតដល់គាត់ណា សំណួរចាក់ដោតអីស្គាល់ Blog Master តាមយីអី តាមតែ logo ទេ ជីផាយ logo នៅតាមអីទេ មើលតាម YouTube អូ YouTube បាទទៅតាមបាទមើលតាម YouTube ខ្ញុំ បាទអូតាម YouTube ទេ បាទខ្ញុំមើលតាមបាទអញ្ចឹងខ្ញុំក៏វាយចេញពី YouTube មកបាទចូល Facebook យើង អូតាម តាមតាមឆាត តាមតាមតាំងពី YouTube រហូតដល់ Facebook បាទតាមតាមមកក៏វាយចេញមក បាទ មិនតិចឆ្នាំទេតាមឆ្នាំទៅមិញតាមតាមទៅមិញយ៉ាងទៅមួយកម្រងកម្រងការកម្រងធ្វើខែ10ដល់ពេលយើងស្រុកពេលយើងអញ្ចឹងទៅនេះ រងការតាំងពីមិនទាន់ទុះរហូត បាទខ្ញុំទាន់ទោះដល់ពេលខ្ទុះយើងស្អាត 3 4ឆ្នាំហើយ ហើយជាឆ្នាំមុនមុនមុនតិច អូនផ្ទាល់បន្តិច បាទអញ្ចឹងខ្ញុំពេលទៅមុនសុវត្ថិទៅរឿងធ្វើដល់សុវត្ថិអាចទៅ អីដល់ពេលចាក់តោវិញទៅជឿជាក់ថាស្គាល់មានលក់ខាងមានលក់ មាន ឡើងពិតប្រាកដ មានខ្នាតតូចខ្នាតធំខ្នាតកដាលមានភ្លេង អីគឺមិនទិញមិននឹងបាន យេស្គាល់ លេខទូរស័ព្ទ បាទខ្ញុំលេខទូរស័ព្ទទេតាមឆាតទៅ បាទ បាយបាយលោកអូឈ្មោះអីធ្វើយ៉ាង បងស៊ូមកមិនហើយបានមកធ្វើការកក់លុយបីវាឲ្យទៅការនេះមិនចាក់តម្លៃទេកក់លុយខ្លះ កក់លុយខ្លះបាទកក់លុយឲ្យអញ្ចឹងគាត់ធ្វើឲ្យយើងមិនមានទំនុកចិត្តបានគាត់កក់លុយធ្វើមិនបោះចោល ទៅសេះទៅទៀតបាទកក់លុយហ្នឹងគាត់បាក់គេតាមធនាគារអីទេបាទមិន ដល់ដល់ក៏បានមាញ់ទៅក៏បានលុយ បាទអូអូដល់ជិះម៉ូតូតាំងពីហូតដល់ខេត្តសៀមរាបបាទចិត្តបាទពុំមែនទេ เอาไปលុយមកគ្នាអត់ហ៊ានវិញគាត់មិនថា តែដល់គេវិញគាត់ទុកចិត្តហើយដោយសារតែ យើងអត់ស្គាល់ដល់ជីវ៉ាស្គាល់ហងគាត់ទៅខ្លួនឯងទៅ ថាវិញគាត់ បាទស្គាល់បើខ្ញុំស្គាល់គាត់វិញខ្ញុំអត់ស្គាល់ឡើយខ្ញុំគាត់តែស្គាល់តាម YouTube គាត់តាម YouTube ទេបាទចង់វិញហើយ បាទចង់វិញ តែក្នុងអារម្មណ៍នឹងជឿជាក់អី ជឿជាក់ហើយចង់វិញដល់ពេលគេថាអញ្ចឹងក៏យើងទៅតាមគេទៅឲ្យគេថាយើង មក ទៅ ខែយើងចាំវិញវិញស្តិច វិញទៅជាប់យើង ហើយ ក្រាស់សាំងក៏ជាប់យើងជាប់គ្នា ក៏ប៉ុតយកលុយទៅវិញហើយគេថាយើងចុះទុកទៅទីងតទៅដល់ គាត់ថាវិញទៅគ្នាទៅយកលុយខ្ញុំធ្វើអ្វីឲ្យបងឯងស្គាល់វិញទៅឥឡូវនឹងភ្លាមបងឯងគេស្គាល់តាម YouTube ហ្នឹងតែស្គាល់តាមបើចឹងហ៎អីទៅភ្លាមទៅពូយើងទិញចឹងមិនអីទេតើទៅទៅដើរលេងផងអើទៅ បាទដល់ពេលទៅចំណេញមែនទេទៅដល់ កាលនេះបានលេងបានឈ្មោះបងគាត់ទៀតលេង អត់ស្គាល់កោវត្តអត់មកនៅញ៉ាំឆ្ងាយមកអត់កក់តាមអនឡាញទេមកកក់ផ្ទាល់អីហើយមកលេងកោវត្តទៅលេងកោវត្ត ក៏លេងបានដល់ហើយអីគាត់នៅសាជ្រាវ តែជា ថ្ងៃវិសាប្រហែល80ម៉ែត្រទេទៅដល់កន្លែងបាសាហ្នឹងរស់សួរសម្រាប់ ឥឡូវអស់សំណួរចាក់ដោតហើយប៉ុណ្្នឹងទេហើយសម្រាប់ពុកម៉ែបងប្អូនដែលចង់កំងជីនលទ្ធិខាងនេះខ្ញុំពូបានគម្រាមអញ្ចឹងអាចវេតាមអនឡាញក៏បានលុយកក់តិចតួចតិច10%អីចឹងណាហើយអាចទៅដល់សិក្សាក៏បានដែរហើយឥឡូវនេះយើងបានធ្វើតេស្តរួចរាល់ហើយ បាទបាទ ហើយគុណភាពអាចយើងមើលមើលអត់រត់ទៅយើងបានមើលអត់ ល្អហើយ អត់ហើយបើយើងប្រៀបធៀបទៅនឹងគុណភាពអាយ៉ាងផ្សេង បាទអេអានឹងយើងថាអត់ទេបាទបានដែរបាទយើងរបស់យើងល្អគេ បាទយើង ពេញ ចង់និយាយថាយើងអាចប្រកួតប្រជែងគេលើ បាទ បានទេ បានឲ្យតែអ្នកប្រសពវល់ដែរ OK លាយដែរទៅវាប្រសពទៅទៅអត់ បាទបលាញ់អត់រៀនប៉ុណ្ណឹងអានចាំអាចជួយងាយបានច្រើនណា OK វាបោដោយសារតែពុំវាសឹកយើងដោពុំឆ្វេង ទៅកៅគាត់មានតែភ្លើងខ្សោយអញ្ចឹងភ្លាក់ភ្លើងវាជាប់មកល្អលេខ ហ្នឹងហើយវាខ្លាញ់ហ្នឹងមកមុនទៅទៅទៅតែចង់នេះរៀនគាត់បើមិនមែននេះមិនមកពីទៅបើយើងតែទៅតែនេះគាត់ទីមកទីសុំ ភ្លើងពលិសដល់ស្ទូល មកទៅវាធ្លាក់ទេទៅងាកមកយើងឡើងមកវិញនេះនេះមានអីតាមផ្ញើដល់អតិថិជនតែចង់គ្រប់ត្រូលតាមផ្ញើ ញ៉ាំ អតិថិជន អីបើថាក្នុងការ ក្នុងការ តើប្រាស់ធ្វើលបងឲ្យជឿជាក់អាចធ្វើបានព្រោះខ្ញុំអ្នកធ្វើនេះដែរ ហើយបងប្អូននៅម្ដុំមួយការនេះ បើផលិតដែរទេថ្ងៃនេះឯងបើធ្វើធ្វើយូរហើយ ឥឡូវ promotion តិចទៅហើយបងប្អូនណាចង់កំងអាត់តាមទូរស័ព្ទ ដល់គេវិញដល់088 2 37 06 បាទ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 លេខក៏ប៉ុណ្្នឹងអាចកំងអាត់ពីគាត់បានមិនលេខកំងម៉ាស៊ីននេះលេខកំងអាត់ពី លេខកំងអត់ទេ ជាងរឿមរឿម បាទមួយហ៊ុនមួយកន្លែង មួយកន្លះ បាទមួយកន្លះ OK អរគុណច្រើនដល់ការភាពជ័យអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀតអតិជនថ្មីៗយើង មកឲ្យឡាយហូតដល់ហើយ បាទ ទៅតោះ